អូនទៅណាហ្នឹង ម៉ែដល់ហើយ អឺម៉ែស្អាតម៉ែទៅឯម៉ែជម្រាបសួរ អាមួយណាគេ សង្សារចាស់ខ្ញុំម៉ែ សង្សារចាស់ឯង ចា មុខចុចឆ្លងហ្នឹងចង់រកមនុស្សរកសង្សារបានដែរថ្ងៃរូបរាងស្អាតហ្នឹងមកហើយ អឺអូនតាណា ជូនម៉ែដើរហាត់ប្រាន នឹងម៉ាក់ម៉ាក់អូនឯងមែន ចា ឥឡូវស្អាតជាងមុនជម្រាបលាម៉ាក់ក្មេក ចុះអាមួយនេះ សង្សារចាស់ខ្ញុំដែរ អូនតាណាហ្នឹង ជូនម៉ែដើរលេង មកជុំគាត់ដើរលេងមែនឥឡូវស្អាតជាងមុននេះ បងឯងនៅនឹងធ្វើអីណា បងអង្គុយលេងហ្នឹង អញ្ចឹងឥឡូវជូនម៉ែទៅសិនណា ហ្នឹងហើយហ្នឹងហើយ ចុះអាមួយអង្គុយលើម៉ូតូអាណាទៀតហីអូន សង្សារចាស់ខ្ញុំដែរហ្នឹងម៉ែ សង្សារចាស់គាត់ឯងទៀតណាហើយសង្សារចាស់មានប្រហែលអ្នកទៀត អូច្រើនណាស់ម៉ែរួម អឺអញចេញពីផ្ទះពីម្កាលអូន អូនណាបាយគ្នាយូរស្អាតដឹងដែរ ខ្ញុំអូនមែន ម៉ាក់កញ្ញោហៅហៅយាយឯងអូនវិញណែសង្សារចាស់ខ្ញុំហ៎ ហាចុះតានេះណាគេ តាចិញ្ចឹមខ្ញុំម៉ែ3ខែមុន ហ្នឹងតាចាំ3ខែ ហើយទៅជួបគ្នាពេលកាលហើយអញហើយចង់អញយប់យប់ឡើងណាដេកទេចង់ អត់ដេកទេខ្ញុំចេញទៅពេលយប់ហ្នឹងឯង ហឺបើអញដេកមួយថ្ងៃនេះ លួចចេញស្ងាត់ស្ងាត់ អត់ដឹងដឹងត្រូវអីអូនឯង ម៉ែខ្ញុំ អាម៉ែអើម៉ែក្មេក អេម៉ែក្មេកម៉ែអាចអីដែរលោកមានកូនសាណាចាស់ចឹងទេ កុំសាចាស់មិនសង្សារខ្ញុំមកសង្សារខ្ញុំ អីកូនឯងរូបរាងស្អាតណាស់មិនគួរណាស្រឡាញ់តាចាស់ចឹងទេ ចាស់នេះមានមានមានត្រោះគោផឹកណាចាស់មានត្រោះគោផឹកណា ទៅដល់គោអីគេ អត់ស្គាល់ត្រោះគោជីមរីណាជាប្រភេទត្រោះគោផ្លែឈើចម្រុះញ៉ាំបានទាំងចាស់ទាំងក្មេងឆ្ងាញ់ណាស់យាយនឹងអត់មានមានច្រើនរសជាតិណាយាយមានច្រើនរសជាតិណា តែខ្លាចបានតែកូនក្មេងចាស់ផាកើត ចាស់ហូបបានទាំងអស់ហ្នឹងឯងណែបាក់ក្មេងនឹងនឹងនឹងសង្សារចាស់ខ្ញុំ អាណាម៉ែក្មេងតាឯង គិតអីក្នុងខ្លួនគិតអីក្នុងខ្លួន